ខេសួស្តីអ្នកនរគ្នាត្រឡប់មកជួបភាសាជាថ្មីនេះខ្ញុំលើកយកប្រធានបទមួយដែលពាក់ព័ន្ធទៅនឹងបាទការត្រៀមខ្លួនសម្រាប់បាទប្រឡងឌីប្លូមថ្នាក់ទី9អញ្ចឹងបាទបងប្អូនសិស្សានុសិស្សថ្នាក់ទី9គួរតែស្ដាប់វីដេអូមួយនេះចប់បាទដើម្បីស្វែងយល់ពីវិធីសាស្ត្រក៏ដូចជាគន្លឹះក្នុងការត្រៀមប្រឡងឌីប្លូមបាទធ្វើមកឲ្យបានជាប់អូខេអញ្ចឹងបាទមុននឹងចូលដល់ប្រធានបទមួយនេះខ្ញុំសូមឲ្យអ្នកនរគ្នាជួយចុច Like ចុច Subscribe ដែលរកគន្លងដើម្បីទទួលបាននូវចំណេះដឹងថ្មីថ្មីពាក់ព័ន្ធទៅនឹងគណិតវិទ្យាក៏ដូចជាចំណេះដឹងទូទៅពី Channel របស់យើងខ្ញុំអូខេអញ្ចឹងយើងចូលដល់ប្រធានបទរបស់យើងដូចតទៅតើសិស្សគួរធ្វើអ្វីខ្លះអំឡុងពេលប្រឡងឌីប្លូមអូខេអញ្ចឹងសិស្សភាគច្រើនមិនដឹងថាគួរធ្វើអ្វីនិងមិនដឹងថាគួរធ្វើអ្វីបាទអំឡុងពេលប្រឡងអូខេអញ្ចឹង5ចំណុចបាទសិស្សគួរធ្វើអំឡុងពេលប្រឡងឌីប្លូមអូខេអញ្ចឹងទី1នោះគឺសម្ភារៈសំខាន់សំខាន់អញ្ចឹងសម្ភារៈសំខាន់សំខាន់មានដូចជាការប្រឡងបាទប៊ិចនីលិកាទឹកបន្ទាត់ចម្រោះនិងផ្សេងផ្សេងទៀតវត្ថុទាំងនេះសុទ្ធតែសំខាន់បើយើងផ្លិចកាតឬបាត់បាទទឹកក៏សំខាន់ផងដែរមានសិស្សមួយចំនួនពេលគិតមិនចេញអាចហូបទឹកដើម្បីធ្វើឲ្យគូក្បាលគិតចេញវិញប៉ុន្តែកុំហូបច្រើនពេកវាអាចទៅជាហានិភ័យវិញអូខេអញ្ចឹងចំណុចការត្រៀមសម្ភារៈនេះគឺពិតជាសំខាន់អញ្ចឹងយើងអាចបាទវិចខ្ចប់នៅក្នុងកញ្ចប់តែមួយបាទដូចជាការប្រឡងប៊ិចបាទបន្ទាត់អីជាដើមអញ្ចឹងរីឯប៊ិចខ្ញុំរីខមមិនដល់អ្នកនរគ្នាគួរតែត្រៀមបាទប៊ិច3ឬក៏4ដើមទៅហើយយើងចេញប៊ិចយកមកសរសេរបាន2ថ្ងៃសិនបាទសរសេរឲ្យអស់ទឹកបន្តិចបន្តិចណាអ្នកនរគ្នាយល់ទេអញ្ចឹងគុំទឹកទិញទឹកប៊ិចថ្មីតែម្ដងវាអាចយើងសរសេរទៅគាំងយើងអាចបាទធ្វើឲ្យការប្រឡងរបស់យើងយើងសរសេរអក្សរទៅវាស្អាតអញ្ចឹងណាអញ្ចឹងយើងអាចតិចបិចហើយយើងយកមកគូសវាឲ្យអស់ទឹកបន្តិចទៅចាំបីយកទៅពេលប្រឡងគឺយើងសរសេរទៅវារអល់ស្រួលចំណុចមួយទៀតនោះគឺមកដល់មណ្ឌលប្រឡងអញ្ចឹងពេលមកដល់ប្រឡងគេបានត្រួតពិនិត្យយើងរួចរាល់ហើយយើងត្រូវទៅរកបន្ទប់និងកន្លែងដែលយើងត្រូវអង្គុយហើយសម្អាតកន្លែងអង្គុយឲ្យបានស្អាតមុនពេលគេចែកប្រដាស់ប្រឡងឲ្យអញ្ចឹងចំណុចនេះគឺមានសារៈសំខាន់ដល់អ្នកនរគ្នាគួរតែយល់ដឹងហើយអ្នកនរគ្នាគួរតែមកដល់មកមណ្ឌលប្រឡងឲ្យបានមុនកន្លះម៉ោងទៅដើម្បីត្រៀមលក្ខណៈគាត់ដូចជាស្មទៅនឹងបរិយាកាសជុំវិញនៅក្នុងមណ្ឌលប្រឡងដើម្បីកុំឲ្យមានភាពខ្លាចបាទហើយយើងត្រូវមើលតុបោះសម្អាតតុរបស់យើងហើយមើលថាតើកន្លែងដែលយើងសរសេរនេះមានប្លក់បោះណាមានប្រហោងឬក៏ប្រេះអីអញ្ចឹងយើងគួរតែប្រុងប្រយ័ត្នព្រោះយើងអាចនឹងសរសេរទៅអាចធ្លុះក្រដាស់វិញ្ញាសារបស់យើងសរសេរបាទងំឲ្យខាតពេលវេលានៅពេលដែលយើងដូរក្រដាស់អញ្ចឹងយើងគួរតែមើលចំណុចទាំងអស់ហ្នឹងឲ្យបានសពគ្រប់បាទចំណុចទី3នោះគឺមុនពេលចែកវិញ្ញាសាមុនពេលចែកវិញ្ញាសាប្រឡងអនុរិយបានចែកក្រដាស់បំពេញឈ្មោះនិងក្រដាស់ព្រៀងយើងត្រូវបំពេញឈ្មោះដោយប្រុងប្រយ័ត្នចំណែកក្រដាស់ព្រៀងយើងអាចសរសេរនៅអ្វីដែលយើងចាំមិនសូវច្បាស់ទុកឲ្យហើយឧទាហរណ៍បាទរូបមន្តអីផ្សេងៗតែយើងចាំមិនច្បាស់មករូបមន្តដូចជារូបមន្តអីលក្ខណៈភាពអីជាដើមបាទគឺយើងអាចសេចូលទៅបាទអាបុកបីអូបារ៉េស្មើនឹងអាការ៉េបុក2ដងអា3បុក3ការ៉េអញ្ចឹងបើយើងចាំរូបមន្តមួយណាមិនច្បាស់យើងអាចសេចដាក់នៅក្នុងក្រដាស់ព្រៀងបាទនៅពេលដែលយើងធ្វើលំហាត់គឺងាយស្រួលក្នុងការបាទធ្វើដោយសារតែយើងបានសរសេររូបមន្តទុកនៅក្នុងក្រដាស់ព្រៀងរួចគេបាទរួចហើយចំណុចទី4នោះគឺពេលចែកវិញ្ញាសាហើយអញ្ចឹងពេលបានវិញ្ញាសាហើយយើងត្រូវអានវិញ្ញាសាចប់ហើយធ្វើនៅលំហាត់ឬចំនួនណាដែលស្រួលមុនដើម្បីយកបន្ទុកខ្លះករណីដល់ម៉ោងហើយគិតលំហាត់មិនពិបាកមិនចេញយើងអាចនឹងខាត់បន្ទុកពេលប្រឡងបន្ទុកពិតជាមានសារៈសំខាន់អូខេអញ្ចឹងនៅពេលដែលយើងបានប្រធានវិញ្ញាសាយើងអាចអាន2ឬក៏3ដងហើយយើងមើលការលំហាត់ចំណុចណាដែលយើងអាចធ្វើបានយើងអាចបងលេខច្បាស់ហើយយើងរៀនធ្វើវាឲ្យខ្លួនឯងបាទរៀនធ្វើវាមុនគេហើយអាលំហាត់ណាដែលប៉ះគឺអាចបាទធ្វើនឹងចុងម៉ោងទៅបាទអញ្ចឹងយើងបានបន្ទុកខ្លះហើយបាទមកថាត់ពេលចំណុចទី5នោះគឺមុនពេលប្រមូលវិញ្ញាសាអញ្ចឹងមុនពេលប្រមូលវិញ្ញាសាយើងត្រូវត្រួតពិនិត្យឲ្យបានច្បាស់លាស់ពិសេសឈ្មោះលេខរៀងមណ្ឌលប្រឡងនិងអាការៈមរត់ដែលយើងសរសេរខុសត្រង់ចំណុចណាឬមានអ្វីត្រូវបន្ថែមនឹងកែប្រែលើសពីនេះបើមានករណីប្រាំធ្លាត់ត្រង់ចំណុចណាមួយយើងបានកែមុននឹងប្រកុលអានរៈដើម្បីកុំឲ្យខុសបំណងដែលយើងបានបងអូខេទីនេះពេលប្រឡងគឺត្រូវប្រយ័ត្នឲ្យបានខ្ពស់បំផុតព្រោះវាអាចកែប្រែយើងបានត្រឹមតែមួយប្រភេទផ្នែកប៉ុណ្ណោះអូខេ
អញ្ចឹងចំណុចនេះគឺបាទមានសារៈសំខាន់ដែរយើងគួរតែមើលឈ្មោះក៏ដូចជាលេខបន្ទប់លេខតុឲ្យយើងឲ្យបានច្បាស់ហើយមួយទៀតខ្ញុំរីកមិនអ្នកនរគ្នាគួរតែរៀបសារអសរបានស្អាតបាទកាលណាអសរយើងស្អាតគឺយើងបានបន្ទប់ខ្ពស់តាមនឹងដែរបាទអញ្ចឹងយើងរៀបសារអសរស្អាតគិតលេខបានច្បាស់បាទចំពោះមុខវិជ្ជាបាទវិទ្យាសាស្ត្របាទដូចជាគណិតគីមីបាទជីវៈអីជាដើមយើងគួរតែមើលច្បាស់ច្បាស់ឬសរសេរអក្សរស្អាតមកអក្សរសាស្ត្រខ្មែរអង់គ្លេសអីជាដើមបាទមើលខំរៀនអង់គ្លេសអីទៅហើយយើងដឹងថាមុខវិជ្ជាមួយណាដែលយើងខ្សោយយើងគួរតែបាទផ្ដោតយកចិត្តទុកដាក់បាទកាត់ខំមុខវិជ្ជាមួយនោះបាទឲ្យបានច្រើនបាទអញ្ចឹងទីចុងក្រោយខ្ញុំសូមជូនពរដល់អ្នកគ្នាទូមានឹងសុខភាពល្អក៏ដូចជាជោគជ័យក្នុងការប្រឡងនៅពេលកុំមុខឲ្យប្រសិនជាអ្នកអរគ្នាមានចំណុចណាមួយឆ្ងល់អាចចូលខមមិននៅខាងក្រោមវីដេអូបាទសូមអរគុណសូមជម្រាបលា